ខ្ញុំសូមបញ្ជាក់ជូនបងប្អូនប្រជាពលរដ្ឋនៅការបដិញ្ញាចិត្តនឹងគោលនយោបាយបន្តទៀតរបស់គណៈបកប្រជាជនទៅលើការបញ្ចុះពន្ធទី1យើងនឹងមិនតមមិនយកពន្ធទៅលើដីកសិកម្មដីស្រែជាលក្ខណៈគ្រួសាររបស់ប្រជាពលរដ្ឋទេទី2យើងមិនយកពន្ធនៅសម្ភារៈកសិកម្មទេទី3យើងមិនយកពន្ធទៅលើកសិកម្មកសិផលកសិកម្មទេយើងមិនយកពន្ធអចលនទ្រព្យតម្លៃថោកជាង100លានរៀលឬ 25,000 នោះទេអញ្ចឹងបងប្អូនទិញផ្ទះថោកជាងនេះមិនយកជាប់ពន្ធទេហើយពន្ធប្រថាប់ត្រាបើមានការទិញលក់អចលនទ្រព្យក្រោម 70,000 ដុល្លារមិនយកពន្ធទេអានេះយើងបន្តមិនយកទេហើយពន្ធប្រថាប់ត្រាដែលការផ្ទេរទ្រព្យពីឪពុកម្ដាយទៅកូនយាយតាមកចៅប្ដីមកប្រពន្ធសម្រាប់អំណោយមួយលើកឬមរតកនោះយើងនឹងបន្តមិនយកទេអានេះការបដិញ្ញាចិត្តរបស់យើងពន្ធតូចចក្រយានយន្តពន្ធផ្លូវដែលជិះម៉ូតូឬអាកង់3នេះរត់នឹងមិនយកពន្ធផ្លូវទេហើយយើងមិនបានយកមកហើយតាំងពី2016យើងនឹងមិនយកទៀតនឹងហើយក្រៅពីមិនបង្កើតអីថ្មីមិនបង្កើតអ្វីដែលមានស្រាប់រដ្ឋក៏បដិញ្ញាចិត្តនៅអ្វីដែលយើងមិនបានយកនឹងបន្តមិនយកតទៅទៀតនេះសូមឲ្យច្បាស់រឿងពន្ធនេះហើយការលុបបំបាត់ភាសីការបង់ភាសីថ្លៃផ្សេងផ្សេងទៀតចំពោះការលក់ដូររបស់ប្រជាពលរដ្ឋតាមកញ្ចែងកញ្ជើល្អីនៅតាមទីផ្សារនានាទូទាំងប្រទេសរដ្ឋបន្តមិនយកភាសីនេះទេកន្លងទៅមានការជ្រួលច្បល់នៅផ្សារខ្លះថាអូតាំងហ៊ុនម៉ាណែតឡើងមកអាកជើល្អីលោកកញ្ចែងនឹងក៏យកដែរប្រស៊ីអត់ទេរដ្ឋគ្មានគោលនយោបាយយកទេអញ្ញាធិគ្រប់ជាន់ថ្នាក់ត្រូវមើលប្រយ័ត្នមានគេទៅយកអាហ្នឹងគឺខុសហើយគឺរដ្ឋនឹងមិនបន្តយកនៅប្រស៊ីពីបងប្អូនដែលលោកកញ្ចែងកញ្ជើអីនេះទេអាហ្នឹងសុំបញ្ជាក់ច្បាស់តែយើងធ្វើពីអាណត្តិមុនៗនឹងបន្តមិនយកទៀតអត់មានអីកែប្រែប្រួលទេនេះសុំបញ្ជាក់ច្បាស់បាទសូមបងប្អូនជឿច្បាស់